បាទដូចជានៅក្នុងសម័យដែលព្រះសម្មាសម្ពុទ្ធទ្រង់កើតឡើងនៅក្នុងលោកនៅពេលនោះបាទអង្គុលីមាក៏ទៅគ្រាន់តែលោកបានឮគាថារបស់ព្រះសម្មាសម្ពុទ្ធប៉ុណ្ណឹងក៏បានថាតថាគតដាក់ចុះនៅគ្រឿងវាយគ្រឿងដំក្នុងសត្វទាំងអស់សពសពកាលទើបតថាគតឈ្មោះថាជាអ្នកឈប់តែអ្នកវិញមិនសម្រួមនៅក្នុងសត្វទាំងឡាយទើបថាអ្នកនឹងឯងមិនតន់ឈប់ប៉ុណ្ណឹងអង្គុលីមាបញ្ញាអភិនិហាបារមីរបស់លោកដែលសន្សំមកវាឃើញច្បាស់ចេះតែម្ដងបាទវាឃើញច្បាស់វាឃើញដោយសភាពពិតដែលថាអកុសលដែលសន្សំមកដែលបានលះបង់ទេដោយអំណាចនៅកិលេសវាឲ្យអាចឃើញនៅបាទអកុសលកម្មប្រតិបត្តិនៅអកុសលកម្មអញ្ចឹងបាទដូច្នេះធម៌ដែលដើម្បីលះបង់មិនមែនជាធម៌ដើម្បីស្វែងរកលៀបស្បែកស្វែងរកយុះឯណាគឺរឿងការលះបង់នៅគេលេះនេះទេគឺអាស្រ័យដោយខន្តីអាស្រ័យដោយមេត្តាជាដើមនេះទេនៅទៅនោះអង្គុលីមាបាទបបិទ្ធលោកសមណៈដែលជាអ្នកស្វែងរកគុណដ៏ធំពពួកទេវតានិងមនុស្សរមែងតែងតែបូជាបានមកអនុគ្រោះដល់ខ្ញុំនៅក្នុងមហាវណ្ណនេះឯងអស់កាលដ៏យូរហើយខ្ញុំព្រះអង្គនឹងប្រព្រឹត្តលះបាបអាស្រ័យដោយបានស្ដាប់នៅគាថារបស់ព្រះអង្គដែលប្រកបដោយធម៌ឃើញទេនេះជាសេចក្តីបដិញ្ញារបស់អង្គុលីមាបានស្ដាប់នៅធម៌របស់ព្រះដ៏មានប្រភាកពិចារណាដោយយោមនសការៈហើយក៏ធ្វើទុកក្នុងចិត្តដោយត្រឹមត្រូវប្រតិបត្តិតាមឃើញទេប្រព្រឹត្តលះបាបលោកថាខ្ញុំព្រះអង្គនឹងប្រព្រឹត្តលះបាបអាស្រ័យដោយបានស្ដាប់នៅគាថាប្រកបដោយធម៌របស់ព្រះអង្គឃើញទេដូចជារាល់ថ្ងៃយើងឮសូរធម៌របស់ព្រះអង្គតិចណាហ្នឹងក៏ប៉ុន្តែថាតើប្រព្រឹត្តតាមឬក៏មិនប្រព្រឹត្តតាមនឹងបើសិនជាប្រព្រឹត្តតាមដូចជាប្រកបជានឹងបានផលនឹងឯងសម្រាប់អ្នកផលដោយទឹកប្រកបមិនមែនថាធម៌ព្រះអង្គលោកសម្ដែងមកយើងគ្រាន់តែបានស្ដាប់ហើយមិនប្រព្រឹត្តតាមទេមិនមែនទេគឺស្ដាប់ហើយត្រូវប្រព្រឹត្តតាមអន្លើតាមតាមលំដាប់តាមអបនិស័យរបស់ខ្លួនបន្តិចម្ដងនឹងអង្គុលីមាព្រះអង្គលោកនៅពេលនឹងលះបាននៅពេលនឹងស្នាធ្នូលំពេងខែលព្រួញក្រវត្តក្រវែងចោលទៅក្នុងជ្រោះទៅក្នុងរណ្ដៅទៅក្នុងអណ្ដូងនឹងហើយក៏ក្រាបថ្វាយបង្គំទីព្រះបាទទាព្រះដ៏មានព្រះភិក្ខុឲ្យសំបុះនឹងព្រះអង្គក្នុងត្រង់កន្លែងនឹងឯងឃើញទេត្រូវនឹងព្រះអង្គលោកប្រមើមើលពិចារណាឃើញទេត្រូវព្រះអង្គលោកថាអង្គុលីមាកាលណាស្ដាប់គាថាតថាគតទៅប្រកាសជាបុះហើយបុះហើយប្រកាសជាសម្រេចនៅអភិញ្ញា6មែនដំណើរនឹងពិតមែនក្រោយវិបាលស្ដាប់គាថាបន្តិចប៉ុណ្ណឹងអង្គុលីមាជ្រះថាកវាត់កវេងហើយអាវុធសត្រាទាំងប្រមាណអត់មានបានប្រយោជន៍ឈ្មោះថាមិនឈប់ទេទោះបីតែយើងដេកលក់ក៏ដំណើរដែលយើងប្រព្រឹត្តដោយបាណាតិបាតជាដើមនោះជាដំណើរទៅកាន់អបាយភូមិសស្រិតដែរ
ក៏ប៉ុន្តែការដែលឈប់នោះគឺឈប់ដោយខន្តីឈប់ដោយមេត្តាឈប់ដោយវិហិង្សអវិហិង្សាឈប់ដោយបញ្ញាការពិចារណាឈប់ដោយសារានិយត្តនិយធម៌នេះបានឈ្មោះថាឈប់ឈប់ក្នុងអកុសលបត់អកុសលកម្មបត់ទាំងឡាយដោយកុសលធម៌ដោយកុសលមែនទេទីណាស់មែនទេនោះយើងស្ដាប់ទៅយើងយល់ឃើញចឹងថាអូអញ្ចឹងដំណើរអង្គុលីមៀដែលទៅនឹងគឺវាទៅដោយសារមានខន្តីតាបាទដែលថាមិនតន់ឈប់ដែលទៅនោះគឺដំណើរដោយសារមានមេត្តាទេតាដូច្នេះពាក្យថាទៅនេះគឺទៅដោយអំណាចនៃអកុសលដល់បានទេទីណាអញ្ចឹងអង្គុលីមៀឈប់អាស្រ័យដោយកុសលអញ្ចឹងអាត្មាអញលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់គិតថាអាត្មាអញទៅសន្សំនៅកុសលដើម្បីបញ្ឈប់នៅដំណើរដើម្បីទៅកាន់ក្នុងអបាយភូមិរហូតដល់ដំណើរចុះកាន់ក្នុងភពទាំង3ឈប់ឲ្យមានបាទបានទេពាក្យថាឈប់មិនទេណាបាទគឺនៅក្នុងវត្តដាក់ផងរហូតដល់ឈប់ដោយអំណាចវិវត្តវិវត្តដាក់ផងត្រូវឈប់បាទរបូតនៅពេលហ្នឹងបានជាព្រះសម្មាសម្ពុទ្ធអាស្រ័យដោយអង្គុលីមៀស្អប់ចោលទេព្រះអង្គលោកស្អប់ចោលទេបាទលោកមិនបានទៅស្អប់ចោលអង្គុលីមៀទេអនុគ្រោះមានមហាករុណាដល់អង្គុលីមៀណាស់បានព្រះអង្គបានត្រាស់បាទតបទៅថាអ្នកចូលមកជាភិក្ខុចោះនៅពេលនោះភិក្ខុភាពក៏ប្រកាសដល់អង្គុលីមៀអស់សក់អស់ពុកចង្កាអស់ពុកមាត់បាទគ្របដណ្ដប់ដោយសម្ពុតកាសាយៈហើយនឹងគ្រប់ព្រមជាងបរិខាទាំងឡាយនៅពេលហ្នឹងជាភិក្ខុមួយអង្គអេហិភិក្ខុណាអង្គុលីមៀនេះណាទីណាហ្នឹងកាចោលសោះមកព្រឹកនឹងបាទមកព្រឹកនឹងកន្លងមកចូលដល់មួយថ្ងៃរសៀលអង្គុលីមៀលេងជាចោលទៅជាភិក្ខុភាពមួយអង្គនៅពេលនោះព្រះបាទភិក្ខុវន្តមុនីត្រង់ចរិតទៅកាន់បាទក្រុងសាវត្ថីដែលមានអង្គុលីមៀភិក្ខុជាបច្ឆាសមណៈឃើញទេមានអង្គុលីមៀភិក្ខុតាមក្រោយព្រះអង្គទឹកទៅក្នុងក្រុងសាវត្ថីមែនទេឃើញទេអស្ចារ្យណាស់ឃើញទេព្រះសម្មាសម្ពុទ្ធសង្គ្រោះយ៉ាងនឹងបានថាកាលសម្បត្តិដ៏ប្រសើរដែលជួបនឹងព្រះសម្មាសម្ពុទ្ធហើយប្រគល់ម្ចាស់រាល់ថ្ងៃសន្សំបុណ្យកុសលរាល់ថ្ងៃឲ្យបានជួបបំសុបបរោះអញ្ចឹងទេណានៅពេលនឹងបញ្ញាព្រះអង្គបញ្ញារបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីមិនប្រទេទេចាំត្រងនៅមរតកគាថាអវាទពាក្យព្រៀនបដៅរបស់ព្រះអង្គហើយនឹងបញ្ញាខ្លួនព្រះអង្គផ្ដាល់ដោយបញ្ញាខ្លួនឯងនឹងប្រជាក់នៅសច្ចធម៌សម្រាប់អ្នកផលនៅពេលនឹងតែម្ដងនឹងគឺជាគុណរបស់ព្រះសម្មាសម្ពុទ្ធបាទបានទេទីណាស់យល់ទេណានៅពេលនោះដំណាលដូចឯងប្របាទបសេនតិកសលបានលើករេពលសេះចំនួន500ចូលទៅកាន់ព្រៃដែលអង្គិលីមៀដើម្បីចាប់ក៏ប៉ុន្តែបានឈៀងចូលទៅកល់ព្រះដមានប្រភិសិនចុះទៅចុះពីរទេសចូលទៅកាន់ចូលកល់ព្រះដមានប្រភិព្រះអង្គលោកដឹងបាទលោកដឹងស្វថាមកដល់ពិតមហារាជចុះមិនក៏ខឹងហាក់ដូចជាខឹងជាមួយនឹងពរាជជាបាទពរាជជាមគ្គធៈសេនិយពំពិសាលឯងឬក៏ពរាជជាខឹងជាមួយនឹងព
ព្រះរាជាព្រះរាជាលិខិវីក្នុងក្រុងវេសាល័យនគរវេសាល័យឬក៏កខឹងជាមួយនឹងស្ដេចដតីណាបានថាបបាទពេញវិសាលចូលទៅក្រាបថ្វាយបង្គំព្រះដែលមានព្រះភិក្ខថាបបពិតព្រះអង្គខ្ញុំព្រះអង្គមិនបានខឹងជាមួយនឹងបបាទពេញវិសាលទេមិនបានខឹងជាមួយនឹងស្ដេចលិខិវីទេមិនបានខឹងជាមួយនឹងបាទស្ដេចដតីទេព្រះអង្គក៏ប៉ុន្តែក្នុងនគរខ្ញុំព្រះអង្គមានអាចោចន្ទ្រៃមួយឈ្មោះអង្គលីមាបាទដៃបលៈតដោយឈាមកាចសាហាវណាស់កັບសម្លាប់សត្វដែលមានជីវិតឥតអាណិតអាសូបាទញ៉ាំងជន់របត់ឲ្យទៅជាមិនជន់របត់សក់មិនឲ្យទៅជាសក់កាត់មរៀមដៃមកធ្វើជាកំរងពាក់ព្រះអង្គបាទនឹងព្រះអង្គលោកយកហែនចឹងខឹងណាឃើញទៅបាទបសេនតិកោសលខឹងបាទលោកសួរថាបបិទ្ធមហារាជចុះបើសិនជាអង្គុលីមាចៅនឹងឯងបានឈប់ប្រព្រឹត្តនៅធម៌មិនសម្លាប់មិនលួចមិនកុហកត្រួតត្រងប្រព្រឹត្តនៅព្រហ្មចរិយធម៌កោនៅសក់កោនៅពុកចង្ការពុកមាត់រៀកដណ្ដប់ដោយសម្ពុតកាសាវៈទេនោះតើកាសាយៈទេនោះតើបបិទ្ធមហារាជធ្វើដូចបដិដដែរចំពោះអង្គុលីមាននោះហ្នឹងអូព្រះអង្គបើសិនជាអង្គុលីមាននឹងមកបួសប្រព្រឹត្តនៅសមណធម៌បាទដោយធម៌មិនសម្លាប់មិនលួចបាទមិននិយាយកុហកប្រព្រឹត្តល្អប្រកបដោយធម៌កាយកម្មវចីកម្មបាទឃើញគុណដ៏ធំនោះខ្ញុំព្រះអង្គនឹងក្រោកទទួលប្រគេនសេនាសនៈផ្គត់ផ្គង់ទំនុកបម្រុងដោយបច្ច័យ4ខ្ញុំនឹងក្រាបថ្វាយបង្គំសំពះដល់បាទភិក្ខុនោះក៏ប៉ុន្តែអង្គលីមានេះចិត្តទ្រុះណាស់ទ្រុះសិលចិត្តអាក្រក់ណាស់នឹងអាចមកធ្វើសំណាក់ធម៌ដោយម្ដេចបានព្រះអង្គប៉ុណ្ណឹងនិយាយប៉ុណ្ណឹងបានព្រះអង្គលើកប្រហោះផ្សាយស្ដាំថាមកបបិទ្ធមហារាជនេះអង្គុលីមាដូចបងប្អូនមិត្តអង្គុយយ៉ាងបបាតិសិបសេនីកោសលក៏នៅឃើញថាអង្គុលីមាវិញយើតែម្ដងក៏ខិតក៏ខប់មាត់ក៏ខិតប្រភ័យតក់ស្លុតតែម្ដងបាទឃើញអង្គុលីមាព្រះអង្គលើកថានេះអង្គុលីមាហ្នឹងព្រះអង្គុលីមាពិខុលោកគង់នៅសនេសនាសនៈនៅគៀនព្រះអង្គនឹងឯងឲ្យកញ្ញិនញិននៅនឹងឯងមានសេចក្តីសង្រួមព្រះបាទបសិនធិកសលភ័យតែម្ដងព្រះសម្មាសម្ពុទ្ធលោកឃើញភ័យអញ្ចឹងបបពិតមហារាជសេចក្តីភ័យសេចក្តីតក់ស្លុតកើតអំពីអង្គុលីមាពិខុមិនមានទៀតឡើយដល់ព្រះអង្គលោកសំដែងអញ្ចឹងស្ងប់បន្តិចម្ដងស្ងប់អង្គិលចូលចិត្តបន្តិចបន្តិចអង្គុលីមាមេនេមាតារបស់ប្រគុណម្ចាស់មានកូនអីមាតារបស់ប្រគុណម្ចាស់មានកូនអីបានអង្គុលីមាព្រះពូមហារាជឪពុកបិតារបស់អាត្មានឹងឯងកោតថាកកកោតនឹងមាតានឹងឯងជាមន្តានៃកោតហើយបបាទតែសេនទីកសលលោកស្គាល់ច្បាស់ហើយក្រៅថ្វាយបង្គំបាទក្រៅថ្វាយបង្គំអង្គុលីមេតិខុថាចាប់តាំងពីថ្ងៃនឹងទៅខ្ញុំព្រះអង្គនឹងថ្វាយទំនុកបម្រុងនៅបច្ច័យ4ជាប្រគេននៅសេនាសនៈទំនុកបម្រុងដោយបច្ចីវោបណ្ណបាសេនាសនៈឆ្នាំកែរោគហើយនឹងបុគ្គលបរិខាទាំងឡាយក៏ប៉ុន្តែអង្គុលីមេលោកអត់ទទួលដំណាលនោះប្របាទបសិនៃគេសោសលោកដោះលោកដោះសម្ពុតប្រគេនលោកមានព្រះអង្គការបណ្ដាលប្រគេនសម្ពុតបណ្ដាលទៅដល់អង្គុលីមេក៏ប៉ុន្តែអង្គុលីមេពិខុលោកអត់ទទួលថាមកពីអីថាផលលោកសមាទានលោកសមាទាននៅក្នុងព្រៃជីវ័តលោកសមាទាននៅបណ្ណបាត
បាទលោកសមាទាននៅសម្ពុតបังសកលលោកសមាទាននៅជ័យវរតែ3នឹងឯងត្រៃជ័យវរតែ3ប៉ណ្ណឹងលោកមិនទទួលអំពីអ្នកដតីឡើយឃើញទេនឹងប៉ណ្ណឹងនេះដោយអាស្រ័យមកពីអីថាអាស្រ័យដោយគុណធម៌ព្រះធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ប្រទាននៅពេលហ្នឹងព្រះបាទបសិណេទីក៏សន់លោកអស្ចារ្យណាអស្ចារ្យណាព្រះអង្គចំឡែកណាព្រះអង្គព្រះអង្គបានរំងាប់នៅបុគ្គលដែលបុគ្គលមិនគួររំងាប់បានអ្នកដតីមិនអាចរំងាប់បានទូលមាននៅបុគ្គលដែលបុគ្គលដតីមិនអាចទូលមានបានរំលត់នៅសេចក្តីពុទ្ធបុត្ររបស់បុគ្គលដតីណាដែលមិនអាចរំលត់នៅការពុទ្ធបុត្រនឹងមិនបានក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គអាចរំលត់ព្រះអង្គអាចរំងាប់ព្រះអង្គអាចព្រៀនប្រដៅនៅអង្គលៀមអង្គលីមេបានដោយមិនមានអាចញាចំពោះខ្ញុំព្រះអង្គមិនអាចនឹងរំលត់នៅបុគ្គលណាមួយសូម្បីតែដោយអាចញាសូម្បីតែដោយសត្រាវុធឡើយក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធបានទូលមានដឹកនាំចាត់នៅអង្គលីមេដោយមិនមានអាចញាមិនមានសត្រាវុធឡើយនេះគឺជាពាក្យអតីនប្រកាសនៅគុណរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះបាទបសេនេទីកុសលក៏ថ្វាយបង្គំលាព្រះដំណេព្រះភិយដោយកិច្ចរាជកិច្ចនឹងឯងរវល់នៅក្នុងព្រះនគរដាក់បានហើយទីណាអត់ចប់ទេនៅគាថាក្រោយក្រោយទៀតច្រើនណាស់ដើម្បីនឹងពន្យល់ប្រគេនប្រគុណម្ចាស់ហើយនឹងជួយលោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ឲ្យឃើញថាអង្គុលីមាបានសម្ដេចជាព្រះអរហន្តដូច្នេះកម្មឯណាដែលអង្គុលីមាបានធ្វើដែលកម្មនោះរមែងរឹងច្រានកាន់យកនៅទុក្ខតិអស់ច្រើនរយឆ្នាំអស់ច្រើនប៉ុនឆ្នាំក៏ប៉ុន្តែកម្មវិបាកនោះអង្គុលីមាបានបិទដោយអំណាចនៃកុសលគឺមគ្គចេតនាដោយអាស្រ័យបានស្ដាប់នៅអវាទរបស់ព្រះសម្មាសម្ពុទ្ធបាទបានទេទីណាដូច្នេះសូមអនុមោទនាណានេះគឺកាសែតលេខ266លេខទី177បាទបាទព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់យើងបានសិក្សានៅរូបបរមត្ថចូលមកដល់ពួកទី3ហើយគឺវិស័យរូបគឺជារូបមួយយ៉ាងដែលជាអារម្មណ៍របស់បញ្ចវិញ្ញាណជាអារម្មណ៍របស់ចិត្តគឺចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហាវិញ្ញាណនិងកាយយៈវិញ្ញាណដែលវិញ្ញាណទាំងអស់នេះគឺជាផលរបស់កម្មបាទ
អតីតៈជាអកុសលក្តីជាកុសលក្តីរមែងចំអិននៅផលនឹងឯងញ៉ាំងឲ្យការឃើញកើតឡើងក៏ប៉ុន្តែឃើញនឹងក៏មិនមែនជាអកុសលមិនមែនជាកុសលទេក៏ប៉ុន្តែជាផលរបស់អកុសលនិងកុសលបាទលឺនឹងក៏ដូចគ្នាបាទធំក្លិនដឹងរស់នឹងដឹងផលថាពៈក្តៅមានសភាពក្តៅដូចសភាពឥឡូវហ្នឹងគឺបាទការដែលដឹងនៅសភាពក្តៅហ្នឹងកាយវិញ្ញាណដែលដឹងនោះគឺជាផលរបស់អកុសលកម្មនិងកុសលកម្មបាទនឹងដូច្នេះដល់តែយើងស្ដាប់នៅព្រះធម៌ច្រើនច្រើនទៅយើងឃើញថាគ្មានអ្វីដែលប្រព្រឹត្តនៅក្នុងជីវិតរបស់យើងក្រៅអំពីសង្ខារធម៌សុទ្ធសុទ្ធនោះទេក៏ប៉ុន្តែវាតោះតែប៉ុណ្ណេះតាវាតោះតែយើងទាំងឡាយនឹងឯងមានសេចក្តីប្រកាន់យល់ខុសទៅលើថាមានតួខ្លួនដល់តែមានតួខ្លួនវាត្រូវជ្រើសរើសព្រះគុណម្ចាស់វាត្រូវចង់បានយ៉ាងនេះមិនចង់បានយ៉ាងនោះបាទនោះថារឿងទាំងអស់នឹងឯងគឺជារឿងការប្រកាន់យល់ខុសបាទថាជាតួខ្លួនបាទត្រង់កន្លែងនឹងឯងបែបព្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រស័យទាំងអស់ក៏បីសិក្សាអប់រំទូលមានខាងក្នុងថាវិក្រន្តសង្ខារធម៌វិក្រន្តជាខណ្ឌវិក្រន្តជាធាតុធាតុវិក្រន្តជាអាយតនៈដូចម្ដេចក៏វាចេះតែតោះមិនពេញចិត្តមិនត្រូវការបាទមិនសប្បាយដោយប្រការផ្សេងផ្សេងយ៉ាងចឹងថារឿងនឹងមកអំពីនេះទេរឿងនឹងមកអំពីការប្រកាន់ថាជាតួខ្លួនបាទនឹងដូច្នេះយើងបកត្រឡប់ឲ្យវាជ្រៅទៅទៀតទៅយើងឃើញថាអញ្ចឹងសេចក្តីទុកបាទដែលសត្វលោកចង់ឆ្លងឲ្យវាផុតនោះដែលជាសេចក្តីទុកដ៏ក្រៃលែងសត្វលោកខ្ពើមសត្វលោករអើមមិនចង់បាននៅសេចក្តីទុកហ្នឹងហើយវាឆ្លងមិនបានហ្នឹងបាទសេចក្តីទុកទុកច្រើនទាំងអស់ហ្នឹងមកពីណាសេចក្តីទុកទាំងអស់ហ្នឹងដែលច្រើននៅក្នុងសង្សារវដ្តហ្នឹងមកពីណាមកអំពីនឹងជួយគិតទៀតទៅបាទដែលយើងឃើញថាជីវិតរបស់យើងម្នាក់ដែលអន្ទល់នៅក្នុងសង្សារវដ្តក្រៃលែងណាស់ទុកនឹងមិនចឹងទេណាទុកណាណាជឿថាទុកទេទុកហ៎ក៏ប៉ុន្តែទុកទាំងអស់នឹងឯងដែលយើងចង់ឆ្លងអវផុតមិនទេទេណាក៏ប៉ុន្តែដើម្បីឲ្យដឹងថាឆ្លងឲ្យវាផុតហើយដើម្បីនឹងឆ្លងឲ្យបានបាទត្រឹមត្រូវនឹងយើងឲ្យវាត្រូវដឹងថាសេចក្តីទុកដល់ក្រៃលែងទាំងអស់នឹងមកពីណាមកអំពីការប្រកាន់នៅតួខ្លួនឲ្យទៅដឹងទៀតណាបើមិនមានការប្រកាន់នៅតួខ្លួនមិនមានការយល់ខុសថា
មានខ្លួនទេសេចក្តីទុកនឹងមកពីណាមែនទេទីណាហ្នឹងបាទពីព្រោះអីទានប្រគុណម្ចាស់លោកតាលោកយាយបាទពីព្រោះថាប្រសិនបើមិនមានការប្រកាន់នៅទូខ្លួនទេដូច្នេះសេចក្តីទុកនឹងឯងក៏ចេះតែស្រាលបណ្ដើបណ្ដើបណ្ដើទៅហើយមែនទេទីណាបើមិនប្រកាន់ថាជាទូខ្លួនទេណាសេចក្តីទុកនឹងវាចេះតែស្រាលឡើងស្រាលឡើងលហិតលហើយលហិតលហើយទៅហើយព្រោះមកពីអីព្រោះមកពីអីតាមយកអីតោះណាទីណាតាមយកអីតាំងព្រោះមកពីអីខ្ញុំបាញ់មិញយើងនាំគ្នាយល់ឃើញថាសេចក្តីទុកដ៏ច្រើននឹងឯងវាកើតឡើងមកអាស្រ័យដោយការប្រកាន់យល់ខុសថាជាតួខ្លួនហ្នឹងមែនទេទីណាប្រសិនបើមិនប្រកាន់នៅអ្វីអ្វីថាជាតួខ្លួនទេជាខ្លួននឹងទេម្លេះសំសេចក្តីទុកនឹងឯងចេះតែស្រាលចុះទៅស្រាលចុះទៅឬក៏ថយចុះទៅថយចុះថយចុះទៅមិនចឹងទេទីណាដែលសេចក្តីទុកវាចេះតែថយទៅចេះតែស្រាលទៅស្រាលទៅនឹងមកពីណាមកពីអីមកអំពីការមិនប្រកាន់ដែលហេតុដែលថាមកអំពីការមិនប្រកាន់នឹងមកពីអីវាត្រឡប់មកវិញអញ្ចឹងវាទៅមកទៅមកដេញឲ្យទៅទៀតមកបាទចេះថាមកពីការប្រកាន់នឹងឯងថាជាទួខ្លួននឹងបានសេចក្តីទុកវាច្រើនបាទបើសិនជាអត់ប្រកាន់ទេសេចក្តីទុកមិនជាខ្លាំងខ្លាទេបាទហើយដល់ថាអញ្ចឹងសេចក្តីទុកដែលវាមិនខ្លាំងខ្លានឹងមកពីអីថាមិនប្រកាន់ជាទួខ្លួនទៅហើយមកវិញបាទវាមិនទៅទៀតសោះបាទចង់ឲ្យវាទៅទៀតបាទដែលសេចក្តីទុកវាចេះតែស្រាលបណ្ដើបណ្ដើបណ្ដើទៅនឹងមកពីអីថាផាថាមិនកង្វល់នឹងត្រូវហ่ะក៏ប៉ុន្តែចង់ប្រើពាក្យមកថាមកពីអីនឹកនឹងត្រឡប់មកវិញថាមិនខ្លួននឹងត្រឡប់មកវិញហ่ะចង់ឲ្យវាទៅទៀតចង់ឲ្យវាចាក់ទៅទៀតមកពីអីដែលថាវាថាដែលថាវាចេះតែសេចក្តីទុកវាចេះតែស្រាលចុះទៅស្រាលចុះទៅដោយសារការមិនប្រកាន់ថាជាទូខ្លួននឹងណាដែលវាស្រាលចុះទៅស្រាលចុះនឹងមកពីស្អីបាទមកអំពីបាទណាមកពីវាមិនសូវមានកិលេសហ្នឹងចឹងហើយបើវាដល់រងថ្ងៃបាទដល់រងថ្ងៃដែលវាមានសេចក្តីទុកគ្រប់សង្កត់រងថ្ងៃហ្នឹងមិនចឹងទៀតទេមែនណាបាទបើសិនជាអត់កិលេសទេដូចជាសេចក្តីទុកនឹងតែខ្លាំងខ្លានឹងមកពីណាមែនទេទៀតណាហ្នឹងដូច្នេះយើងសរុបសេចក្តីទៅថាអញ្ចឹងការប្រកាន់នៅអវ័យអវ័យថាជាទួខ្លួនគឺជាការមិនលះបង់នៅកិលេសអបអានទេទៀតណាគឺជាការមិនលះបង់នៅកិលេសហើយបានទៅទុកវាសម្បើមណាទុកវាក្រៃលែងណាថ្ងៃនឹងលោកគ្រូអើយខ្ញុំសើចក៏ប៉ុន្តែដល់ល្ងាចហេតុអីបានជាខ្ញុំយំហ្នឹងមកពីអីមកពីយើងវាអត់ដឹងបាទអត់ដឹងថាវាត្រឹមជាវាត្រឹមជាសង្ខារធម៌ដែលវាប្រព្រឹត្តទៅដោយអាស្រ័យហេតុបច្ច័យយើងវាអត់ដឹងតែចេះតែប្រកាន់ធ្វើជាទូខ្លួនណាដល់ឥឡូវនៅថាប្រកាន់ជាទូខ្លួនអញ្ចឹងគេលេះអស់ហើយនៅបាទអញ្ចឹងស្រាប់បានទេទីណាអញ្ចឹងការដែលយើងសិក្សានៅក្នុងសតិប្បដ្ឋានសាលានេះសាលាសតិប្បដ្ឋាននេះគឺដើម្បីសិក្សាឲ្យវាយល់ត្រូវ
ដោយការមិនប្រកាន់បន្តិចម្ដងបន្តិចម្ដងក្នុងសភាវៈដែលកំពុងប្រកាសថាជាខ្លួនកុំប្រកាន់ណាទីណាការដែលមិនប្រកាន់ថាជាតួខ្លួនប្រយោជន៍ខាងម៉េចថាខណៈដែលមិនប្រកាន់ថាជាតួខ្លួនខណៈនឹងឯងធ្វើឲ្យកិលេសកាន់តែស្រាលឡើងស្រាលឡើងហើយសបានទេទីណាចឹងព្រមទៅកាលណាកិលេសមិនសូវសម្បូរកិលេសមិនសូវខ្លាំងកិលេសមិនសូវមានកម្លាំងដូច្នេះសេចក្តីទុកក៏មិនសូវគ្រប់សង្កត់ដែរតន្តិទីណានឹងយើងយល់អញ្ចឹងយល់ហ៎អញ្ចឹងយល់ដំណើរជីវិតរបស់យើងដើម្បីចិញ្ចាអំពីសង្សារវត្តចិញ្ចាអំពីភពគឺពីរឿងការដោះនៅសេចក្តីប្រកាន់ថាជាខ្លួនគឺជាការលះបង់នៅគេឡើយយល់ទេទីណាយល់ទេបាទយល់ហើយអញ្ចឹងសូមបីតយើងរៀនអំពីសំលេងបាទសូមបីតយើងរៀនអំពីសំលេងព្រោះគាត់ថាជាអារម្មណ៍របស់អីរបស់ចិត្តនិងចេតសិកបាទព្រោះគាត់ថាជាអារម្មណ៍របស់ចិត្តនិងចេតសិកសោះក៏ប៉ុន្តែសួរថាបាទសួរថាសំលេងដែលជាអារម្មណ៍របស់សោតវិញ្ញាណដែលជាអារម្មណ៍របស់ចិត្តនិងចេតសិកបានប្រយោជន៍ដល់យើងប៉ុណ្ណាហើយដែលយើងឮរាល់ថ្ងៃបានប្រយោជន៍ដល់ត្រឹមណាហើយឮតាំងពីតូចក្រូចឆ្មារហូតដល់ឥឡូវហើយចិត្តដល់មាត់មច្ឆរាយហើយបាទឮច្រើនណាអូរាប់មិនអស់ក៏ប៉ុន្តែប្រយោជន៍ចំពោះយើងបានប៉ុណ្ណាហើយបាទបើយើងគិតទៅឃើញថាដូចជានៅបាទដូច្នេះបានយើងឃើញថាសំឡេងនេះបាទវាមានសំឡេងប្រកបទៅដោយប្រយោជន៍និងសំឡេងដែលប្រកបមិនប្រកបដោយប្រយោជន៍ហោសំឡេងណាដែលមិនប្រកបដោយប្រយោជន៍ហើយសំឡេងណាដែលប្រកបដោយប្រយោជន៍សំឡេងណាមើលហើយមិនតាន់ដឹងថាស្អីដែលជាប្រយោជន៍ស្អីដែលមិនជាប្រយោជន៍ផងបាទក៏ប៉ុន្តែយើងរៀនគិតថាពីព្រោះយើងស្ដាប់នៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធយើងគិតថាចុះសំឡេងអីដែលវាអត់ប្រយោជន៍សំឡេងអីដែលមានប្រយោជន៍បាទគឺសំឡេងណាដែលជាអីជាសំឡេងអកុសលហ៎សំឡេងអកុសលបាទចុះដូចជាសំឡេងបាទសំឡេងទាំងឡាយពាក្យថាសំឡេងនេះទីនេះជាអារម្មណ៍ជាអនិច្ចារម្មណ៍ជាអត្ថារម្មណ៍ដូចសំឡេងព្រះធម៌ដូចឮនៅពេលហ្នឹងទេណាអនិច្ចារម្មណ៍ឬអត្ថារម្មណ៍អត្ថារម្មណ៍វាជាសំឡេងមួយដែលជាអត្ថារម្មណ៍ញ៉ាំងឲ្យសោតវិញ្ញាណដែលកើតអំពីកុសលកម្មឬដាប់បានទេតាអញ្ចឹងសំឡេងមិនមែនជាអកុសលមិនមែនជាកុសលជាអព្យាកតៈដាប់បានទេណាសំឡេងណាបាទសំឡេងណាដែលថាអកុសលសំឡេងណាដែលជាសំឡេងល្អនឹងដូចជាគ្រប់រូបទាំងអស់គឺជាអព្យាកតៈធម៌មិនមែនកុសលមិនមែនអកុសលទេណាទៀតណាមិនទេក៏ប៉ុន្តែដែលកុសលនិងអកុសលគឺជាវណ្ណៈ
ដល់បាននេះទេណាហ្នឹងក៏ប៉ុន្តែត្រង់រូបរូបទាំងអស់ក្នុងរូប28គ្មានរូបណាមួយជាកុសលគ្មានរូបណាមួយជាអកុសលអត់មានទេដល់បាននេះទេអញ្ចឹងចង់និយាយពីរឿងថាសំឡេងណាដែលមានប្រយោជន៍សំឡេងណាដែលអត់ប្រយោជន៍គឺសំឡេងណាមែនមិនមែនព្រះដែលមានប្រភពព្រះអង្គឮសំឡេងដោយអនិច្ចារម្មណ៍មិនជាទីពេញចិត្តមែនក៏ប៉ុន្តែព្រះអង្គលោកមានសតិសម្បជញ្ញៈមិនញ៉ាំងឲ្យចិត្តលោកបាបទេណាទៀតណាបាទដូចជានិក្រុនអន្តេរថៃជេរលោកសំឡេងនឹងសំឡេងល្អបាទអនិច្ចារម្មណ៍មិនមែនជាទីពេញចិត្តទេក៏ប៉ុន្តែគេលេះការក្នុងសន្តានរបស់លោកឯងអត់ទេក៏ប៉ុន្តែបើយើងខឹងឯងខឹងគេណានៅត្រង់កន្លែងហ្នឹងចង់លើកមកថាសំឡេងអីដែលសំឡេងអត់ប្រយោជន៍សំឡេងអីដែលមានប្រយោជន៍គឺសំឡេងដែលអត់ប្រយោជន៍គឺសំឡេងណាដែលបែឥឡូវលើករឿងនេះសិនលើកទុកនឹងសិនណាធ្លាប់ស្ដាប់រឿងធ្លាប់ស្ដាប់រឿងនៅក្នុងគាថាធម្មបទចៅដែលមានពុកម៉ាត់ក្រហមធ្លាប់ស្ដាប់ហើយហ៎ដែលសម្លាប់ពួកចៅបាទគាត់ពីដើមចៅដល់តែទៅរាជជាលើកគាត់ឲ្យអ្នកសម្លាប់ចៅជាពេជ្ឈឃាតសម្លាប់ចៅគាត់សម្លាប់ចៅ55ឆ្នាំបាទគាត់សម្លាប់ចៅ55ឆ្នាំអញ្ចឹងល្មមដល់វេនចាស់ហើយដល់ចាស់ទៅលើកដៅសម្លាប់ចៅបានទៀតទេថាអត់បានទេពរាជជាផ្អាក់បាទផ្អាក់មុខការរបស់គាត់ខាងសម្លាប់នឹងហើយដល់គាត់តាំងអំពីគាត់ឈប់ធ្វើការខាងសម្លាប់ចៅអញ្ចឹងទៅពេលមានពេលឱកាសឲ្យគាត់ស្លៀកពាក់ដណ្ដប់នៅសម្ពុតថ្មីថ្មីបានអង្កលដែលគាត់នៅសម្លាប់ចៅរួចពេលស្លៀកសម្ពុតថ្មីថ្មីអត់បានទេបាទហើយគាត់បានឱកាសនឹងហត់ទឹកបបោដែលលាយទៅដោយទឹកដោះនឹងឯងថ្មីថ្មីបានអង្កលនៅធ្វើការសម្លាប់ចៅបាទគេដាក់ឲ្យមកស្រស់ស្រស់វាលវលតែកាប់រហូតដល់ទឹកដោះនឹងជូរអស់បាទគាត់មានឱកាសពាក់កម្រងផ្កាលាបគ្រឿងក្រអូបអីបានអង្កលនៅធ្វើចៅអត់មានសភាពនឹងឯងណាទីណាចៃដន្យអីទៀតសម្លាប់55ឆ្នាំបាបឬក៏បំមានពេលធ្វើទានអីអត់ទេគិតតែពីសម្លាប់គេចៃដន្យអីហើយបច្ច័យប៉ុណ្ណឹងសូមអនុមោទនី ចៃដន្យអីហើយបច្ច័យព្រះសារិបុត្រលោកចូលសមាបត្តិលោកចេញអំពីសមាបត្តិមកប្រមាណមើលគិតទៅប្រុសអ្នកណាអញ្ចឹងណោះលោកប្រមាណមើលទៅឃើញថាអូមានផ្ទះតកូលមួយមានបបោនឹងទឹកដោះស្រស់អាត្មាអញនឹងទៅប្រកាសជាពេជ្ឈឃាតចៅនឹងឯងមានសេចក្តីជ្រះថ្លាថ្វាយនៅទឹកបបោតដោះគោស្រស់នឹងហើយហើយនឹងបាននៅសម្បត្តិដ៏ធំធេងនឹងព្រះអង្គលោកប្រមាណមើលអញ្ចឹង
លោកក៏និមន្តទៅតែម្ដងទៅដល់ព្រះអង្គលោកគង់ឈួរនៅមុខនឹងមាត់ទ្វាររបងផ្ទះបាទចៅពេជ្ឈឃាតនឹងឯងឈ្មោះតាមពតិកៈបាទតាមពតិកៈចៅពេជ្ឈឃាតដំណាលនោះគាត់ចេះគិតគាត់ចេះគិតថាកន្លងមកហើយអស់រយៈកាលដ៏អង្វែងហើយអាត្មាអញដែលបានធ្វើទាននេះមិនដែលបានគោរពនមស្ការដល់សមណៈព្រាហ្មណ៍ឯណាអត់ទេលវលតែរឿងតែកាប់សម្លាប់អ្នកទោសចោលនឹងឯងក៏ប៉ុន្តែនៅពេលនេះទឹកដោះតបអាត្មាអញមានព្រះអង្គដែលជាថេរៈលោកគង់នៅមាត់ទ្វារសំគួរនឹងអាត្មាអញថ្វាយទានហើយក៏ចុះទៅនិមន្តព្រះសារីបុត្រនឹងឯងឡើងមកគង់នៅអាសនៈក្នុងផ្ទះរបស់គាត់ថ្វាយបង្គំប្រគេននៅបបោយ៉ាគូលាយទៅដោយទឹកដោះស្រស់នឹងឯងដែលគេបំរុងទុកសម្រាប់ខ្លួនដល់ព្រះសារីបុត្រផ្អៀងចាក់ចូលទៅក្នុងបាត្រនឹងដល់តែព្រះសារីបុត្រដើម្បីឲ្យញ៉ាំងឲ្យឃាតកោនឹងឯងមានសេចក្តីជ្រះថ្លាលោកឆាន់នៅកន្លែងនឹងមកហើយតាមពុទ្ធិកៈនឹងអង្គុយកាន់ផ្លិតបក់ឲ្យព្រះសារីបុត្រព្រះសារីបុត្រលោកមានធរៈដេកាថានេះឯងឈប់បក់ទៅនេះឯងបរិភោគបបោហើយពីព្រោះនេះឯងអត់ដែលធ្លាប់បរិភោគទេអស់កលាំងហើយបាទតាមពុទ្ធិកៈលោកក៏ឲ្យផ្លិតទៅលើអ្នកបម្រើម្នាក់ក៏ទៅទទួលទានបបោនឹងដល់តែគាត់ប្រសាររួចហើយគាត់ចូលមកបក់ឲ្យព្រះអង្គឲ្យព្រះសារីបុត្រទៀតនឹងទាំងអស់នឹងគឺដោយសេចក្តីជ្រះជ្រះថ្លាណាទីណាកំពុងតែជ្រះថ្លាហើយបាទនឹងដល់រួចស្រាក់ចប់ស្រាច់បាច់ឲ្យហើយព្រះសារីបុត្រព្រះអង្គលោកទ្រង់ធ្វើសេចក្តីអនុមោទនាបុណ្យកុសលដល់ចៅឃាតកោនឹងព្រះអង្គលោកទ្រង់សម្ដែងនៅធម្មទេសនាចៅនឹងរវល់រវាយស្ដាប់មិនបានចិត្តរបស់លោកអត់បំអោនទៅតាមធម៌ទេសនាដែលព្រះសារិបុត្រព្រះអង្គលោកទ្រង់អាចឧបមោទនាទេមានន័យថាវាស្ដាប់វាអត់បានដាប់បានណាក៏ស្ដាប់មិនបាននឹងមកពីអីគាត់វាឡៃតែគិតនោះគាត់ឡៃតែគិតទៅអញសម្លាប់ចោលអស់ច្រើនឆ្នាំអំពើអាក្រក់អញយួរនឹងកន្លែងតែគិតវិញក៏សម្លាប់គេអ្នកដែលត្រូវក៏សម្លាប់ច្រើនណាស់នឹងកន្លែងតែគិតនឹងមានតែបានបង្អោនចិត្តគោរពស្ដាប់នៅព្រះធម៌អីដាក់បានទេទីនស្ដាប់បានទេក៏ប៉ុន្តែប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីក៏វាមិនក៏វាអញ្ចឹងដែរកុំឲ្យតាន់ណាទីណាបាទនឹងស្ដាប់រឿងនឹងសិនចាំយើងប្រទៀងចូលរឿងយើងវិញបាទដល់តែស្ដាប់មិនបានព្រះសាររបស់លោកដឹងលោកបងថាមនីលបាសកអ្នកមិនបង្អោនចិត្តតាមបឋមទេសនាទេអីមកពីអីបាទតាមពតិកៈបោះពេលលោកម្ចាស់ហើយខ្ញុំ
ធ្វើកម្មដ៏ធ្ងន់សម្រាប់គេច្រើនណាស់ព្រះអង្គហើយអស់កាលដ៏យូរអង្វែងអ្នកដែលត្រូវស្លាប់ដោយស្នាដៃរបស់ខ្ញុំច្រើនណាស់ខ្ញុំមិនអាចបង្អោនចិត្តទៅតាមធម៌ដែលព្រះអង្គលោកទ្រង់សម្ដែងទេបានព្រះសាររបស់លោកចេះវិធីមួយលួងលោមចិត្តតាមតេតិកៈនឹងចុះតែឯងដែលធ្វើការសម្លាប់នឹងធ្វើដោយពេញចិត្តខ្លួនឯងឬក៏គេប្រាលោកលោកចេះលួងលោមចឹងតាបានទេទេណាខ្ញុំទាញយកមកឲ្យបច្ចៈឥឡូវហើយស្ដាប់ដល់ឯងនឹងបាទអ្នកឯងធ្វើនឹងអ្នកឯងធ្វើដោយពេញចិត្តខ្លួនឯងឬក៏អ្នកឯងធ្វើដោយគេប្រើទេថាបបពិតព្រះអង្គហើយព្រះរាជាប្រើខ្ញុំព្រះអង្គសម្លាប់តដាក់លើព្រះរាជានោះបាទតាមពិតព្រះរាជាប្រើមែនឲ្យនេតិដើម្បីសម្លាប់ដូចចឹងព្រះរាជាប្រើបាទបាបនឹងព្រះរាជារួយខ្លួនទេជាមួយនឹងដែរបាទដល់តែតាមពតិកៈនឹងលោកស្ដាប់អញ្ចឹងលោកយល់ឃើញថាអូអញ្ចឹងកម្មដែលអាត្មាអញបានធ្វើហើយមិនមានទោសពីអីទេក៏សប្បាយចិត្តដល់គាត់សប្បាយចិត្តគាត់បង្អោនចិត្តស្ដាប់ព្រះធម៌បឋមទេសនាព្រះសារិបុត្រលោកសំដែងដល់តែស្ដាប់ទៅយ៉ាងម៉េចទៀតណាសង្វាក់បញ្ញារបស់ចៅឃាតកោនឹងឯងតាមនៅវធររបស់ព្រះសម្មាសម្ពុទ្ធរបស់ព្រះសារបុត្ររហូតដល់ឃើញនៅអរិយសច្ចៈបន្តិចទួចទេទីណាបានសម្រេចជាសោតាបណ្ណបុគ្គលទៅសោតាអរិយបុគ្គលទេណានឹងឃើញកម្លាំងខ្លាំងហើយមិនមែនថាចៅឃាតកៈនឹងបានមករៀនធម៌ដោយប្រគុណម្ចាស់លោកតាលោកយាយរាប់ឆ្នាំនៅក្នុងសាលាសតិប្បដ្ឋាននឹងទេអន់អត់ដែលទៅបានមករៀនអីផងគាត់ថាស្ដាប់ប៉ុណ្្នឹងបាទដែលស្ដាប់នឹងឮអីឮសំឡេងបាទក៏ប៉ុន្តែបញ្ញាដែលជាឧបនិស្ស័យនឹងរិះគិតនឹងសុភាសិតរបស់ព្រះសារបុត្រប្រចាំឃើញនៅសភាវៈលះបង់នៅគេលេះសមុចឆេបតាមលំដាប់ដោយអំណាចកម្លាំងនៃសោតាបតិមិហើយក៏ជាសោតាបណ្ឌបុគ្គលជាអរិយបុគ្គលទៅហ្នឹងប៉ុណ្្នឹងចង់លើកឃើញទេចង់លើកចេះចង់លើកថាព្រះសាររបស់លោកចេះលួងលោមចៅខេតកហ្នឹងថាអ្នកឯងធ្វើនឹងបាទអ្នកឯងធ្វើនឹងមិនមែនធ្វើដោយពេញចិត្តណាព្រះរាជាធ្វើតើនឹងចុះរាល់ថ្ងៃយើងធ្លាប់ធ្វើអាក្រក់នេះតាំងពីតូចមករហូតដល់ប៉ុណ្ណឹងអូយចង់ច្រើនជាងចៅភេតកោនឹងផងក៏មិនដឹងណាទីណាបាទក៏ប៉ុន្តែវាមិនបានសម្លាប់ទេគ្រាន់តែអកុសលមានណាបាទក៏ប៉ុន្តែមិនបានសម្លាប់ទេបើសម្លាប់សត្វមានកែបអីអីត្រីយីគេចោះត្រីក៏ភ្លៀងអីមានខ្លះមែនណាសម្មោចអីអីកលាតអីអីដាក់ឆ្នាំពុលងាប់ខ្លះនឹងក៏ប៉ុន្តែមនុស្សអត់ទេក៏ប៉ុន្តែជាអកុសលហ៎ច្រើនឬក៏តិចច្រើនណាស់ទៀតណោះបាទក៏ប៉ុន្តែឥឡូវយើងនៅលំបាកទៅរៀនថាអូយអញធ្វើកម្មអាក្រក់ច្រើនណាស់ពីមុនឥឡូវរៀនធម៌ចូលទេនៅគិតអញ្ចឹងឬអ្ហ៎ឯងកុំគិតអញ្ចឹងឯង
ណាបាទមែនយើងអ្នកធ្វើទេកិលេសវានាំហ៊ានតាមែនទេបើមានកិលេសទេណាអ្នកធ្វើសម្លាប់អញ្ចឹងអញ្ចឹងហ៎អញ្ចឹងហ៎អញ្ចឹងណាបាទអញ្ចឹងតលាក់ឲ្យវារឿងកិលេសអញ្ចឹងទៅណាទៀតណាហើយបង្អោនយកព្រះធម៌ជាទីពឹងអារឿងដែលកន្លងមកហើយកំគិតនេះទីចង់ចង់និយាយពីរឿងនេះចង់និយាយពីរឿងថាអ្វីអ្វីដែលវាកន្លងមកតាំងពីតូចកូចឆ្មារហូតដល់ប៉ុណ្ណឹងអកុសលល្មិចអកុសលល្មិចដែលយើងនឹកវាមិនដល់ណាកុំទៅគិតបាទដូចជាតំពតិកៈចៅឃាតកនឹងឯងសេចក្តីលួងលោមព្រះសារិបុត្រថាមែនអ្នកឯងធ្វើទេដោយពេញចិត្តទេព្រះជាប្រើតាបាទយើងវាទៅទំនន់ថាកិលេសវិញ្ញាណឲ្យកាយកម្មនឹងឯងទុច្ចរិតកិលេសវិញ្ញាណឲ្យវិច័យកម្មនឹងឯងទុច្ចរិតដល់បានទេទីណាកិលេសវិញ្ញាណឲ្យមโนកម្មនឹងឯងទុច្ចរិតដល់បានទេទីណានឹងបាទត្រូវយ៉ាងដូចហ្នឹងក៏ប៉ុន្តែក៏មកចេះថាអូបើសិនជាកិលេសវាប្រើទេអញ្ចឹងយើងគិតថាធ្វើទៀតទៅអីមហាណែដល់បានទេទីណាវាដូចជាចៅខេតកៈហ្នឹងថាអ្នកឯងធ្វើនឹងគេប្រើតែមិនទៅធ្វើដោយចិត្តខ្លួនឯងយើងទៅថាអូអញ្ចឹងអញគ្មានអីតាក់ទិនពរិញអកុសលទេអញ្ចឹងខំយកព្រះធម៌ជាទីពឹងស្ដាប់នៅព្រះធម៌ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីអញ្ចឹងដែរបាទរឿងដែលកន្លងហើយយ៉ាងណាយ៉ាងណាដែលវាមិនតាន់ដែលវាមិនតាន់អស់នៅកិលេសវាត្រូវតែយ៉ាងនោះឯងសបានទេកែប្រែមិនបានទេក៏ប៉ុន្តែពេលនេះឮព្រះធម៌តបបានទេស្ដាប់នៅព្រះធម៌ស្ដាប់នៅបទដែលប្រកបតដោយប្រយោជន៍ទៅត្រង់ត្រាប់ឲ្យមែនទែនរហូតដល់លះបង់កិលេសឲ្យដាច់ជាសមុចេតឆេតដូចជាចៅឃាតកៈនឹងដែរទៅតបបានទេទីនេះស្ដាប់បានទេអញ្ចឹងយើងឃើញយើងលើកយកមកបករឿងនឹងមកវិញយើងបកវិញថាអញ្ចឹងសំឡេងណាដែលសំឡេងដែលប្រកបដោយប្រយោជន៍សំឡេងណាដែលប្រកបដោយប្រយោជន៍សំឡេងណាដែលមិនប្រកបដោយប្រយោជន៍សំឡេងណាដែលប្រកបដោយប្រយោជន៍គឺអីអ่ะសំឡេងណាដែលមិនជាប្រយោជន៍គឺសំឡេងណាដែលមិនញ៉ាំងឲ្យយើងស្ងប់រងងាប់មិនស្ងប់រងងាប់នៅកិលេសណាទេណាដូចជាចៅឃាតកៈហ្នឹងចៅឃាតកោហ្នឹងបាទនៅពេលដែលគាត់បានឮសំឡេងនៅសេចក្តីអនុមោទនាដោយធម្មទេសនាព្រះសារិបុត្រលោកស្ងប់រងាប់ទេស្ងប់រងាប់កិលេសណាទៀតណានៅពេលដែលលោកមិនគិតពីរឿងអតីតដែលកន្លងមកហើយលោកស្ងប់លោកតាមនៅអត់នៅនៃនៃធម្មទេសនារហូតដល់បញ្ញាឃើញនៅអរិយសច្ចៈដល់បានទេទីណាស្ងប់រងាប់ទេលោកស្ងប់រងាប់ណាដូច្នេះការដែលស្ងប់រងាប់អាស្រ័យដោយបានស្ដាប់នៅបទសូម្បីតែបន្តិចក៏ប៉ុន្តែបទនឹងប្រកបដោយប្រយោជន៍ដូច្នេះបានសម្រេចទេបានសម្រេចប្រយោជន៍ណាស់បាទគឺសម្រេចអ្នកផលតែម្ដងអញ្ចឹងបានយើងឃើញថាអញ្ចឹងសំឡេងដែលយើងខ្លប់ឮមកច្រើនសន្ធឹកសន្ធាប់ហើយហេតុអីក៏មិនក៏យើងក៏មិនបានសម្រេចអ្នកផលទៅថាមកមិនបានស្ងប់រំងាប់ដល់បានទេទីណាក៏ប៉ុន្តែនៅពេលនេះឮសំឡេងនៅព្រះធម៌សំគួរដែលថាអាស្រ័យដោយបទនឹងឯងជាបទប្រកបដោយប្រយោជន៍បាទ
បទណាដែលជាបទប្រកបដោយប្រយោជន៍ហើយធ្វើឲ្យស្ងប់រងាប់ទៅបានបទនឹងសូម្បីតែមួយម៉ាត់ទេបាទបាទសូម្បីតែមួយម៉ាត់ទេក៏ប្រសើរដោយពិតប្រាប្រកបជាងបាទជាងសំលេងជាងវាចាដោយបរាប់ប៉ុនរាប់ម៉ឺនម៉ាត់ក៏ប៉ុន្តែជាបទឥតប្រយោជន៍តាណៃទីនេះតាណៃអញ្ចឹងសភាពបាទសភាពដែលយើងស្ងប់រងាប់នឹងគឺស្ងប់រងាប់យ៉ាងម៉េចលើលើលើសួរយើងគិតតោះទៀតណាទេណាអាចលឺនៅសំលេងលឺនៅវាចាទាំងឡាយដែលយើងបានស្ងប់រងាប់នឹងស្ងប់រងាប់យ៉ាងម៉េចឥឡូវលឺវាលឺសំលេងទេមិនក៏ខ្ញុំមិនស្ងប់រងាប់ទៅថាមកអំពីយើងវាអត់ដឹងបាទវាអត់បង្កោនទៅក្នុងអັບដែលធម្មទេសនាលោកសំដែងញោមអញ្ចឹងដែរសូមបីតែមួយម៉ាត់ទេបាត់នឹងបាត់ប្រកបដោយប្រយោជន៍សូមបីតែមួយម៉ាត់ទេញ៉ាំងឲ្យយើងបានស្ងប់រងាប់មួយម៉ាត់នឹងគឺប្រសើរណាស់ទៀតណាដែលស្ងប់រងាប់នឹងស្ងប់រងាប់ត្រង់ឡើយណាត្រង់ដែលយើងបានលឺហើយឲ្យវាឃើញណាដូចជាលឺសំឡេងទេនៅពេលនេះហើយក៏ប៉ុន្តែមានបញ្ញាមានសតិដើម្បីដឹងថាត្រឹមតែសំឡេងដែរនឹងត្រង់ឡើយនេះតើមានបញ្ញាមានសតិរលឹកដឹងតាំងដល់វាត្រឹមតែសំឡេងដែរឬទេនោះកាលណាយើងមិនកំណត់ឲ្យដឹងមិនសិក្សាឲ្យឃើញត្រឹមតែសំឡេងទេប្រកបជាអត់ស្ងប់រងាប់ទេហេតុអីបានជាមានស្ងប់រងាប់តើមិនត្រឹមជាសំឡេងទេប្រកបជាកាន់សំឡេងហ្នឹងឯងបាទដោយនិមិត្តនឹងភ្ជិញជាអ្នកហើយថាសំឡេងនេះថាសំឡេងនោះប្រកបដោយអញ្ចេះប្រកបដោយអញ្ចោះអោទុនអីក៏ទុនម្លេះបរោះអីក៏បរោះម្លេះតិចអីក៏តិចម្លេះសំឡេងអីក៏វាស្រួយម៉ែនឹងម៉ែម៉ែនឹងទាំងទៅដូចឆេះគេលេះកើតស្ងប់រងាប់ដែរអត់ឃើញទេមកពីអីមកអំពីកំណត់នៅសំឡេងមិនបានណាទីណាអញ្ចឹងយើងរៀនអំពីសំឡេងហ្នឹងគឺយើងរៀនដើម្បីស្ដាប់នៅសំឡេងកំណត់នៅសំឡេងតាមសេចក្តីពិតមិនបាច់សូមបីតែយើងឮតាំងពីតូចរហូតដល់ធំសូមបីតែឮតាមមួយខណៈក៏ប៉ុន្តែកំណត់ដឹងថាត្រឹមតែសំឡេងស្ងប់រងាប់លះបង់ជាលះសម្បើមណាស់បាត់បានតិចទីណាស់នឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំប្រមាណទៅលើវាចាដែលតថាគតទ្រង់សម្ដែងតិចឬក៏ច្រើននឹងលោកបដៅដល់ភិក្ខុទាំងឡាយទីណាមនាលភិក្ខុទាំងឡាយអ្នកកុំបាទអ្នកកុំប្រមាណនៅក្នុងវាចារបស់តថាគតបាទដែលសម្ដែងនឹងឯងថាតិចឬក៏ច្រើនក៏ប៉ុន្តែសូមបីតែមួយបត់ក៏អាចញ៉ាំងឲ្យអ្នកស្ងប់រងាប់បានដែរដល់តាំងទីណាវានៅត្រង់ហើយណាវានៅត្រង់កន្លែងដែលយើងមានបញ្ញាមានសតិផ្ដើមរលឹកដឹងតាំងហើយវាត្រឹមថានេះកាយសតិដែលប្រព្រឹត្តនៅក្នុងកាយនេះសតិប្រឋាននឹងឲ្យវាដឹងអញ្ចឹងទេណានៅគ្រប់សភាវៈដែលកំពុងប្រកាសដល់តាំងទីទីដល់តាំងទេបាទអញ្ចឹងប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ឲ្យយល់ណាទេណាឲ្យច្បាស់ក្នុងចិត្តណាឲ្យច្បាស់តម្ដងណាទេណាបើសិនជាយើងមកសិក្សាច្រើនឆ្នាំមែនក៏ប៉ុន្តែមិនស្ងប់រងាប់ទេប្រយ័ត្នបាទប្រយ័ត្នចាញ់គេទៅទឹកតមកម្លងាគេស្ដាប់កំណត់បានស្ងប់រងាប់អូយើងខាតហើយចាញ់គេហើយបាទ
ដល់បានទេទីណាកុំឲ្យសំអាងថាខ្ញុំរៀន10ឆ្នាំហើយខ្ញុំសិក្សាជាមួយលោកគ្រូអាចារ្យបុត្រសុវង្សពី10ឆ្នាំហើយមុនគេផងអស់មែនទេមុនក្រោយកុំប្រមាណប្រមាណត្រង់ថាបានស្ដាប់ហើយស្ងប់រងាប់ហើយឬនៅតាប់តាន់ទេទីណាស្ដាប់តាន់ទេនឹងយល់បានទេទីណាណាគេមិនដែលមកស្គាល់អាចារ្យបុត្រសុវង្សអីតិចផងគេមិនស្គាល់សាលាសតិប្បដ្ឋានតិចផងគេមកម្លងស្ដាប់បានស្ងប់រងាប់តែម្ដងមានសតិរលឹកដឹងតាមមានបញ្ញាឃើញថាត្រឹមតែរូបធម៌និងនាមនាមធម៌វិបស្សនាកើតដូច្នេះប្រសើរឬក៏មិនប្រសើរប្រសើរជាងប្រសើរជាងយើងស្ដាប់មួយសែនមួយម៉ឺនមួយកោតម៉ាត់ណាទៀតណាក៏នាំមកបត់ក៏ប្រសើរដែរអញ្ចឹងកុំណាទៀតណាកុំយកប្រមាណពីរឿងថាអ្នកឯងទៅមកទេក៏មកតាំងដឹងខ្ញុំនៅយូរហើយកុំឲ្យប្រមាណយ៉ាងនឹងជួនកាលគេទៅមកមែនក៏តែគេស្ងប់រំទៅមកតាន់ហើយទៀតណាតាន់ហើយហ៎បាទអញ្ចឹងរឿងទាំងអស់ហ្នឹងនៅលើអីទៀតណានៅលើរឿងការប្រព្រឹត្តបដិបត្តិនៅលើនេះណាដូចជាធម្មបទព្រះអង្គលើសំដែងអញ្ចឹងថាផ្កាឈើបាទមានទ្រង់ទ្រាយល្អដូចផ្កាឈើអកគីដេអោះដូចផ្កាអកគីដេដូចជាផ្កាកុលាបដូចជាផ្កាចំបៃអីរៀងល្អល្អណាស់មែនទេណាពើក៏ល្អក៏ប៉ុន្តែអត់អត់ក្លិនមែនទេណាបើអត់ក្លិនទេអញ្ចឹងមានក៏អូបដល់អ្នកដែលត្រួតត្រងផ្កានឹងទេអត់មានទេយ៉ាងណាសុភាសិតទាំងឡាយរមែងមិនមានផលចំពោះអ្នកមិនប្រតិបត្តិតាមតាមទេទីណាយើងគ្រាន់តែបានតែស្ដាប់យើងគ្រាន់តែបានមករៀនក៏ប៉ុន្តែមិនប្រតិបត្តិដូចជាយើងពាក់កម្រងផ្កាអត់ក្លិនមានក្អូបទេអត់ទេក៏ប៉ុន្តែបើសិនជាផ្កានឹងឯងត្រង់ទ្រាយល្អពើក៏ល្អហើយប្រកបដោយក្លិនល្អទៀតណាទៀតណាយើងចិត្តចូលដល់ក្លិនហើយបាទក្លិនក៏ល្អទៀតតែក្អូបទេអ្នកពាក្យកម្រងផ្កានឹងក្អូបទេក្អូបណាស់យ៉ាងណាសុភាសិតរបស់បណ្ឌិតទាំងឡាយរមែងមានផលចំពោះបុគ្គលដែលប្រព្រឹត្តតាមដោយគោរពណាទៀតណាចាំណាស់ទៀតណាសិក្សាផងប្រតិបត្តិផងប្រតិបត្តិរហូតដល់ចិត្តប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់នឹងឯងបាននៅសេចក្តីស្ងប់រម្យងប់ចាស់អំពីកិលេសតាណាស់ទីនេះតាណេះបាទអញ្ចឹងយើងឃើញថាសំលេងទាំងឡាយវាចាទាំងឡាយច្រើនយ៉ាងណាយ៉ាងណាក៏ដោយក៏ប៉ុន្តែសំលេងនឹងឯងបាទកាលណាមិនបានស្ងប់រងាប់ទេជាសំលេងឥតប្រប្រយោជន៍ក៏ប៉ុន្តែសំលេងវាចាណាសូម្បីតែមួយម៉ាត់បាទដែលបុគ្គលបានស្ដាប់ហើយហើយបានស្ងប់រងាប់បាទសូម្បីតែមួយម៉ាត់មែនក៏ប៉ុន្តែមួយម៉ាត់នឹងឯងប្រសើរណាស់តាមហើយទីនេះតាមហើយហ៎បាទនឹងអញ្ចឹងយើងយល់ហើយយើងយល់នៅក្នុងធម៌របស់ព្រះអង្គយើងយល់អំពីការប្រណិប័តនៅក្នុងជីវិតរបស់យើងថាតើប្រការណាដែលមានប្រយោជន៍ប្រការណាដែលអត់ប្រយោជន៍ណាទៀតណាបាទអញ្ចឹងយើងរៀនអំពីសំលេងយើងយល់អំពីសភាពដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងត្រឹមជាអារម្មណ៍របស់បាទរបស់សោតវិញ្ញាណមែនជាគោចររបស់សោតវិញ្ញាណមែនក៏ប៉ុន្តែសំគួរនឹងចម្រើននៅសតិនិងបញ្ញា
បញ្ញាបាននៅពេលដែលបុគ្គលមានការប្រតិបត្តិដោយសេចក្តីគោរពផ្ដើមនៅសតិនោះនិងបញ្ញានោះរលឹកតាំងនៅសម្លេងដែលកំពុងប្រកាសថាត្រឹមជារូបធម៌មួយបែបតែប៉ុណ្ណឹងឯងណាទីណាដល់បានទេទីណានឹងបំណងរបស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងនៅព្រះអភិធម្មដើម្បីឲ្យឃើញថាសង្ខារធម៌ពិតគឺត្រឹមតែជាធម្មជាតិដែលកើតអំពីបច្ច័យរលត់ទៅប៉ុណ្ណឹងឯងមិនមែនសត្វមិនមែនបុគ្គលទេណាទីណាកាលណាយើងនៅតែប្រកាន់ថាជាសត្វថាជាបុគ្គលដោយអំណាចនៃសកាយតិដ្ឋិហើយដូច្នេះគេលេះប្រកាសជាមិនបានធូរស្បើយទេមិនបានស្រាលស្ដើងទេវាមានតែការចម្រើនខ្លាំងក្រាស់ឡើងក្រាស់ឡើងតដោយគេលេះដូច្នេះសេចក្តីទុក្ខនៅក្នុងវត្តដាក់នឹងឯងកាន់តែក្រៃលែងឡើងណាទីណានឹងឲ្យយល់អញ្ចឹងដូច្នេះយល់សភៅឡើងមកណាទីណាយើងបន្តបរមត្តតធមួយទៀតគឺគុណធិរមបាទអញ្ចឹងយើងចូលទី3បាទចូលទី3យើងអត់តាន់កត់ទេទី3ហ៎បាទអញ្ចឹងដាក់ចំកណ្ដាលទំព័របាទសរសេរក្រហម3គុណធិរមគុណធិរមសរសេរក្លិនក្លិនសរសេរខៀវគុណធិរមគុណធិរមដកឃ្លាបន្តិចទេណាបានដល់បានដល់ដកឃ្លាបន្តិចក្លិនដែលជាអារម្មណ៍ក្លិនដែលជាអារម្មណ៍ដកឃ្លាបន្តិចរបស់ឃានវិញ្ញាណរបស់ឃានវិញ្ញាណតាមចុះបន្តគុណធិរមគុណធិរមដកឃ្លាបន្តិចមានវចនថាថាដកឃ្លាបន្តិចបាទសរសេរក្រហមសរសេរបាលីបាទគុណធយតិគុណធយតិគួរនួជើងធោយួរតស្រអិគុណធយតិដកគ្នាបន្តិចអត្តណោអត្តណោដកគ្នាបន្តិចបាទដកបន្តិចវត្តថងបើកន្តែដាក់ស្រៈអំមកវត្តថងត្រូវទីណាដកគ្នាបន្តិចសោជេតៃតិតោជេតៃតិសដាក់ស្រៈអូចដាក់ស្រៈអេសោជេតៃតិដកឃ្លាបន្តិចគុណធោគុណធ
whole បាទសរសេរ Q វិញប្រែថាប្រែថាដកឃ្លាបន្តិចរូបណារូបណាដកឃ្លាបន្តិចរមែងប្រកាសរូបណារមែងប្រកាសដកឃ្លាបន្តិចសំដែងសំដែងដកឃ្លាបន្តិចប្រាប់ប្រាប់ដកឃ្លាបន្តិចឲ្យវត្ថុឲ្យវត្ថុទីអាស្រ័យរបស់ខ្លួនដកឃ្លាបន្តិចប្រាកដប្រាកដដកឃ្លាបន្តិចបាទដូច្នោះបាទដកឃ្លាបន្តិចទៀតរូបនោះឈ្មោះថាសសេក្រហមគុណធៈគុណធៈបាទខណ្ឌខ្ញុំមើលបន្តិចសិនទេណាស្ដាប់ណាទេណា3គុណធារមក្លិនគុណធារមបានដល់ក្លិនដែលជាអារម្មណ៍របស់ធានអ្នកវិញ្ញាណគុណធារមមានវចនដ្ឋថាគុណធយតិអត្តណោវត្ថុងសូជេតៃតិគុណធោប្រែថារូបណារមែងប្រកាសសំដែងប្រាប់ឲ្យវត្ថុទីអាស្រ័យរបស់ខ្លួនប្រកាសដូច្នោះរូបនោះឈ្មោះថាគុណធៈស្ដាប់បានទេប៉ុណ្ណឹងស្ដាប់បានទេលោកថាលើគុណធៈនឹងយើងដឹងហើយប្រែមកថាអីទៀតណាក្លិនបាទឥឡូវខ្ញុំមិនតាន់បយលកន្លែងហ្នឹងឯងខ្ញុំលើកឧទាហរណ៍សិនបាទឥឡូវលោកយាយគាត់មកសាលារៀននឹងគាត់មកជាជាងថាដើរកាត់ផ្សារហើយឲ្យគេខ្ជាប់ប្រហុកមកខ្ជាប់មកដាក់ក្នុងកបោមកដល់មកគាត់អង្គុយរៀនមួយយើងធំណាស់ធំណាស់អីឯណាដូចជាធំអីប្រហុកអ่ะតាំងដឹងនៅដឹងហើយនៅដឹងធំប្រហុកអីទេណាបាទធំប្រហុកហើយនៅណាណោអីឯណាយកប្រហុកអីមិនដាក់នៅក្នុងសាលារៀនអញ្ចឹងដល់តែឈ្ងោកចេះឈ្ងោកឡើងចេះដេញហ่ะឯណាធំធំអូអូដូចចេញពីកន្លែងកបោបហ្នឹងហ่ะហ្នឹងឃើញទេដឹងហ្នឹងដល់លបាយកបោបមើលអូគេចាប់ប្រហុកដឹងហ្នឹងបងនេះដឹងហ៎អូប្រហុកនៅកន្លែងហ្នឹងហ្នឹងហ្នឹងដែរដឹងតែប្រហុកនៅក្នុងកបោបហ្នឹងហ្មងមកពីប្រហុកហ្នឹងហ្មងវាមានក្លិនហើយអាក្លិនហ្នឹងហ្មងវាចេញពីកបោបមកប្រាប់គេ
បើនៅក្នុងកបោវានៅក្នុងកបោអត់ទេវាចេញពីកបោមកមកប្រាប់តាយាយយាយខ្ញុំនៅកន្លែងនេះបាទនៅនេះទេណាចឹងស្ដាប់បានទេហ៎ស្ដាប់បានណាចឹងឃ្លៀនឹងមើលម្ដងទៀតមើលម្ដងទៀតដឹងហ៎យល់ហ៎បាទប្រែថារូបណារូបណានឹងគឺរូបអីគឺក្លិននឹងឯងណាទេណាកំតែមិនតាន់ប្រាប់ឈ្មោះទេណាគាត់ថារូបណារមែងប្រកាសឬក៏រមែងសំដែងឬក៏មែងប្រាប់វាចេញពីកបោបាវហើយណាទេណាមកពង្អួតប្រាប់គេមកប្រាប់អីថានៅវត្ថុទីអាស្រ័យរបស់ខ្លួនមកប្រាប់ថាខ្ញុំនៅក្នុងកបោហ៎ដាក់បាននេះទេណានឹងគេមានដឹងអីគេអង្គុយរៀននេះសោះសោះឯងចេញមកប្រាប់គេថាខ្ញុំនៅក្នុងកបោនឹងគេថាគឺថារូបនឹងឯងវាមកសំដែងមកប្រកាសមកប្រាប់នៅវត្ថុបាទនៅវត្ថុនោះវត្ថុនោះគឺអីគឺប្រហុកហ្នឹងហើយបាទបាទទីអាស្រ័យបាទទីអាស្រ័យរបស់ខ្លួននេះខ្លួននឹងគឺអីគឺក្លិននឹងឯងប្រហុកក្លិនប្រហុកនឹងឯងបាទឲ្យប្រកាសទេនិយាយមកប្រកាសមកគេដឹងហើយរហូតដល់គេរួចទៅមើលគេឆ្ងោកមើលគេបើកបោទៅឃើញអូនៅនេះតើណោះអញ្ចឹងបានវាឈ្ងុយណាស់ហ្នឹងប្រកាសឲ្យមែនទេណាគេថារូបណាដែលថាមកសំដែងមកប្រាប់បាទប្រកាសបាទនៅវត្ថុទីអាស្រ័យរបស់ខ្លួនឲ្យប្រកាសបានន័យថាឲ្យគេដឹងដាក់បានទេរូបនឹងឯងគឺឈ្មោះថាក្លិនយល់បានទេនិយាយនឹងយល់បានទេយល់ហើយហ៎បាទយល់ហើយអញ្ចឹងស្អីដែលថាដឹងថាអូក៏អូបណាស់ចេញពីនឹងអូផ្កានេះក៏អូបណាស់ណោះអូប្រហុកនេះឈ្ងុយណាស់ណោះអូម៉ាំនេះតិចព្រឹកមិញអ្នកណាដុតប្រហុកឲ្យខ្ញុំអីឆ្ងាញ់បាទអីប្រហុកដុតនេះឆ្ងាញ់ណាស់ណោះនឹងតែដឹងនឹងតាមពិតគឺប៉ុណ្ណឹងសូមអនុមោទនី